ទឹកគឺជាសមាសធាតុដ៏សំខាន់នៅក្នុងជីវិតប៉ុន្តែមានពីមួយឃ្លាតែងតែនិយាយថាបើសិនជាអ្នកចង់បានសុខភាពល្អគួរតែញ៉ាំទឹកដំបូងគេនៅពេលព្រឹកតើរឿងនេះពិតជាត្រឹមត្រូវដែរទេអ្នកប្រហែលជាឆ្ងល់ហើយថាតើពេលណាគួរតែញ៉ាំទឹកដើម្បីឲ្យមានជាតិទឹកគ្រប់គ្រាន់នៅក្នុងខ្លួនរាងកាយមនុស្សយើងបាត់បង់ជាតិទឹកជារៀងរាល់ថ្ងៃតាមរយៈការបែកញើសដកដង្ហើមនោមនិងបន្ទោបង់បើសិនជាអ្នកមិនបានញ៉ាំទឹកគ្រប់គ្រាន់ដើម្បីជំនួសនឹងការបាត់បង់ទេវាអាចនឹងធ្វើឲ្យខ្សោះជាតិទឹកនៅក្នុងខ្លួនរហូតដល់ប៉ះពាល់ទៅដល់សុខភាពជាច្រើនទៀតទោះបីជាយ៉ាងណាក៏ដោយការញ៉ាំទឹកដំបូងគេនៅពេលព្រឹកនឹងផ្តល់ជាផលប្រយោជន៍ជាច្រើនទៅដល់សុខភាពដូចជា1ជាពីគេងភ្លាមញ៉ាំទឹកភ្លាមនឹងជួយបង្កប់ជាតិទឹកនៅក្នុងខ្លួនរឿងនេះត្រូវបានគេឲ្យហេតុផលថាដោយសារតែយើងគេងយូរពេករហូតដល់ខ្សោះជាតិទឹកនៅក្នុងខ្លួនដូច្នេះត្រូវតែញ៉ាំទឹកបន្ថែមទៀតយ៉ាងណាមិញរឿងនេះត្រឹមត្រូវតែពាក់កណ្ដាលនោះទេព្រោះថាពណ៌របស់ទឹកនោមមិនសំខាន់ក្នុងការបញ្ជាក់អំពីការមានជាតិទឹកនៅក្នុងខ្លួននោះទេអ្វីបើការសិក្សាបានកំណត់ថាទឹកនោមនៅពេលព្រឹកបើសិនជាវាខាប់ឬមានពណ៌ចាស់វាច្រើនតែជាសញ្ញានៃការខ្សោះជាតិទឹកក៏ដោយតែរឿងនេះมันអាចជាសញ្ញាបញ្ជាក់ថានៅភាពខុសគ្នារបស់ជាតិទឹកនៅក្នុងខ្លួននោះទេប៉ុន្តែពណ៌ទឹកនោមដែលខាប់បែបនេះគឺដោយសារតែអ្នកមិនបានញ៉ាំទឹកពេញមួយយប់2ញ៉ាំទឹកមួយកែវមុនពេលអាហារពេលព្រឹកអាចបន្ថយកាឡូរីពីអាហារដែលអ្នកញ៉ាំបានមានអំណាងបាននិយាយថាការញ៉ាំទឹកច្រើននឹងជួយបន្ថយការញ៉ាំកាឡូរីប្រចាំថ្ងៃដោយសារតែវាជួយបង្កើនអារម្មណ៍ឆាប់ឆ្អែតខណៈពេលដែលទឹកអាចធ្វើឲ្យអ្នកមានអារម្មណ៍ថាឆាប់ឆ្អែតតែឥទ្ធិពលបែបនេះมันអាចប្រើទៅលើការញ៉ាំមុនអាហារពេលព្រឹកហើយក៏มันអាចប្រើប្រាស់ទៅលើមនុស្សទូទៅបានដែរ3ញ៉ាំទឹកនៅពេលព្រឹកនឹងបង្កើនការសម្រកទម្ងន់ទំនាក់ទំនងគ្នារវាងទឹកនិងការសម្រកទម្ងន់គឺមានទាក់ទងគ្នាដោយសារតែឥទ្ធិពលរបស់ទឹកទៅលើផ្លូវក្រពះពោះវៀនការសិក្សាបានឲ្យដឹងថាការញ៉ាំទឹកមានឥទ្ធិពលទៅលើសង្វាក់នៃការរំលាយអាហារទៅលើមនុស្សធំពី24ទៅ 30% ហើយវាក៏មានរយៈពេលយូរប្រហែល60នាទីផងដែរ4ញ៉ាំទឹកនៅពេលភ្ញាក់ពីគេងនឹងពង្រឹងដល់សុខភាពផ្លូវចិត្តការខ្សោះជាតិទឹកមានទំនាក់ទំនងគ្នាយ៉ាងខ្លាំងក្នុងការបន្ថយការងារផ្លូវចិត្តនេះមានន័យថាការបំពេញការងារដូចជាការចងចាំឬរៀនអ្វីដែលថ្មីនឹងកាន់តែមិនសូវពិបាកនោះទេការស្រាវជ្រាវបានបង្ហាញថាការខ្សោះជាតិទឹកតិចតួចពី1ទៅ 2% នៃទម្ងន់រាងកាយអាចមានឥទ្ធិពលអវិជ្ជមានទៅលើការផ្ចង់អារម្មណ៍ការប្រុងប្រយ័ត្នការចងចាំរយៈពេលខ្លីនិងការធ្វើការងាររបស់រាងកាយ